ជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងធ្វើដំណើរទៅវត្តដើម្បីធ្វើបុណ្យបច្ច័យ4របស់អំកៅទៅតាមផ្លូវហ្នឹងគឺវត្តយើងនៅចិត្តមិនសូវឆ្ងាយប្រមាណទេចាឥឡូវហ្នឹងយើងមកដល់វត្តហើយបងប្អូនគឺមិនសូវឆ្ងាយប្រមាណទេអញ្ចឹងសូមអញ្ជើញបងប្អូនមកចូលរួមធ្វើបុណ្យជាមួយនាងខ្ញុំចាចាឥឡូវយើងមកដល់ខ្លោងទ្វារវត្តចូលទៅក្នុងវត្តហើយចាកំពុងតែយើងធ្វើដំណើរចូលទៅទៅរកកន្លែងចតឡានប៉ុន្តែមើលទៅ parking lot ហ្នឹងវាពេញទាំងអស់តើតើយើងបើកទៅខាងក្នុងទ្រកន្លែង park lane សិនចាឥឡូវយើងកំពុងទៅរកកន្លែងចតឡានចានៅខាងមុខខ្ញុំហ្នឹងឃើញគេមានលក់អីវ៉ាន់បន្តិចបន្តួចដែរហើយយើងធ្វើដំណើរទៅរកកន្លែងចតឡានចាខ្ញុំចេញពីឡានហើយរកកន្លែងផកឡានបានហើយចេញពីឡានមកយកបានធ្វើនំកងចានឹងធ្វើនំកងហើយនឹងធ្វើដំណើរចេញពីឡានមកទៅពីអ្នកប្អូនស្រីខ្ញុំនឹងដើម្បីយកនំយកទៅជូនអ្នកម្ចាស់ដើមបុណ្យនេះគឺសាលាឆាន់សាលាខាងក្រៅយ៉ាយើងដើរទៅមើលគេលក់អីវ៉ាន់គេមានលក់ខ្សែកខ្សែដៃគ្រប់ទាំងអស់ចាខ្ញុំគ្រាន់តែដើរមើលទេមិនបានទិញស្អីទេThank you.
ចា៎ហើយឡូវដល់ពេលរាប់បាតហើយសូមអញ្ជើញបងប្អូនទាំងអស់គ្នាចា៎អញ្ជើញមកករាប់បាតជាមួយនាងខ្ញុំចា៎ដើម្បីយកបុណ្យកុសលទាំងអស់គ្នាចា៎ឥឡូវខ្ញុំកំពុងតម្រង់ជួរដើរទៅរកទីកន្លែងឈររាប់បាតចាឥឡូវដល់ពេលវេចង្ហាន់ប្រគេនដល់ភិក្ខុសង្ឃហើយអាកាន់ខ្វាណសកាន់ខារាំងមោទេអា
Yeah, man.
ញ្ញតាមចរិយាចញ្ញាតកាមញ្ញសង្កោអនុវាជានិកម្មានិឯកំអង្គលមតមានអរតៃវរតៃបាបមចបាមចសញ្ញមអបមតចតមេសុឯតំអង្គលមតមានជារវងនិញ្ញតាតៃញតតៃញតាកាលេនតម្មាសវនានេតម្មាញ្ញលមាតម្មាញ្ញខានិចសាវចាសតាសមនាណាញ្ញតេសំណាញ់កាលេនតម្មចាអេតម្មាញ្ញលមាតម្មាតបោជាប្រមចរិយាញ្ញអរិយសច្ចាណតេសំណាញ់ណេពៀនសច្ចកិរិយាចាអេតម្មាញ្ញលមាតម្មាផលតាមប្រណាមកថាI'm a
ីសុខមួយកម្លាំងមួយរំលែកចម្រើនកាជាតែកំញាតែមានសេចក្តីអង្គការថ្វាយបង្គំដល់ព្រះតនត្រ័យជាប្របន្ទៃនិងអ្នកតែមានសេចក្តីគោរពដល់ក្រែងដល់បកលតែជាអ្នកមានសេចក្តីចម្រើនដោយគុណមានសិលគុណជាដើមឬតែចម្រើនដោយវ័យគឺជាប្រតិជាទេអត្តលក្ខិយាសុខិតាវិរោហានពុទ្ធសាសនេអរោជាសវិតាអន្តសាសាបេញាតិពិណាទាំងឡាយទាំងបរិយាស្ត្រីនៅចូលបាននៅប្រយាយបាននៅទីណៃសោជោចម្រើនក៏សាសនាចើកម្មាយមានរត់អាយបាននៅសេចក្តីសំប្រំកញ្ញាទាំងឡាយស្រោព្រះទុំហានិចាត់ដែលជ្រះថ្លាក្រំបរតនត្រៃនៅផានិចុជាផលសម្រាប់ជុជាផលសម្រាប់ជុជាផលសម្រាប់សាបន្តពីលោកឆាន់ហើយដល់ពេលអាហារថ្ងៃត្រង់ហើយចឹងក៏សូមអញ្ជើញបងប្អូនមកទទួលទានអាហារជាមួយនាងខ្ញុំចា
ចាឥឡូវកម្មវិធីប៉ុននឹងបានចប់សពគ្រប់ហើយចឹងក៏សូមបងប្អូនត្រេកអរអនុមោទនាបានគ្រប់គ្រប់គ្នាហើយដល់ពេលខ្ញុំត្រឡប់ទៅផ្ទះវិញហើយឥឡូវនេះបងប្អូនរីករាយកំសាន្តនៅតាមដងផ្លូវដែលខ្ញុំត្រឡប់ទៅផ្ទះវិញចាមើលទេសភាពជុំវិញហ្នឹងគឺស្រស់បំព្រងខៀវពណ៌បៃតងខ្ចីល្អមែនទែនអ្នកជួបបងប្អូនខ្សែវីដេអូជាបន្តទៀតសូមជម្រាបលា